ជំរាបសួរបងបងទាំងអស់គ្នាចាបងតោះថ្ងៃនេះខ្ញុំជិញជាមួយនឹងទទឹមម្លប់បងសម្រាប់ទទឹមម្លប់នេះគឺគូតហើយជាមួយនឹងមុខរបស់គេគឺប្រភេទគូតពេជ្រមុខពេជ្រតែម្ដងបងសម្រាប់បងបងដែលចង់បានជាមួយនឹងត្បូងគូតពេជ្រមុខពេជ្រណាបងចាឥឡូវមានហើយហើយសម្រាប់ទំហំរបស់គេគឺសេរី1លីកន្លះដល់1លី7បងបងណាចាចឹងសម្រាប់បងបងដែលចង់បានជាមួយនឹងមុខពេជ្រគូតពេជ្របងនិយាយរួមទៅមានអត់ច្រើនទេណាបងណាអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់បងបងចង់បានអាចចូល chat បានបងសម្រាប់ក្របនិយាយរួមទៅគឺធានាជូនអត់មានបែកអត់មានស្នាមទេណាបងណាចាអត់មានបែកអត់មានស្នាមទេចឹងបងបងដែលស្រឡាញ់ជាមួយនឹងគូតពេជ្រមុខពេជ្របងព្រោះដោយសារតែសេរីនេះបងបងបានដឹងស្រាប់ហើយគូតពេជ្រមុខពេជ្រនេះគឺច្បូតត្បូងអស់លីងហ្មងបងចាបើសិនជាយើងឆ្នៃលក្ខណៈគូតធម្មតាយើងបានតងន់គឺវាច្រើនជាងប៉ុន្តែសម្រាប់គូតពេជ្រមុខពេជ្រនេះតែយើងដាក់ចិត្តដាក់កាយថានឹងធ្វើវាហើយបើនិយាយពីរឿងក្រាត់គឺយើងអត់គិតទេណាបងណាចាអញ្ចឹងសម្រាប់បងបងដែលចង់បានជាមួយនឹងគូតពេជ្រមុខពេជ្របងទទឹមទឹកស្អាតពិសេសបងទឹកនិយាយរួមទៅគឺដូចបងឃើញនៅក្នុងដៃអញ្ចឹងណាបងចាស្អាតមែនតែនសម្រាប់បងបងដែលស្រឡាញ់បងបងអាចចូល chat បានណាហើយតម្លៃសមរម្យមែនតែនបងសម្រាប់តម្លៃគឺតម្លៃពេញក្នុងមួយការ៉ាត់35ដុល្លារបងចាអញ្ចឹងសម្រាប់បងបងយកគឺចាប់ពី5ការ៉ាត់ឡើងខ្ញុំគិតជូនបងក្នុងមួយការ៉ាត់ត្រឹមតែ30ដុល្លារជូនបងបងទេអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អាចចូល chat បានណាបងណាទំហំ1លីកន្លះដល់1លី7បងបងចាOK អរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗទៀតបងណាចាជម្រាបលាបងបង។